រ៉ូណាល់ដូនិយាយថាខ្លួននឹងរីករាយបើសិនជាក្រុមគូប្រជែងនៅក្នុងលីគកំពូលអង់គ្លេសមួយនេះឈ្នះពានព្រីមៀរលីកកំពូលខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូកំពុងតែមានរឿងរកម្មរកួសជាមួយនឹងក្រុម Manchester United បន្ទាប់ពីរូបគេបានបោះអក្រាតពីភាពមិនល្អនៅក្នុងក្រុម Manchester United ដែលរូបគេបានឆ្លងកាត់កន្លងមកហើយនៅក្នុងបទសម្ភាសន៍មួយនោះផងដែរ Cristiano Ronaldo បាននិយាយថាប្រសិនបើក្រុមកំភ្លើងធំ Arsenal លើកពាន English Premier League នៅរដូវកាលនេះខ្លួនពិតជារីករាយណាស់ទោះបីជាក្រុម Manchester United មិនបានឈ្នះវាក៏ដោយគាត់បាននិយាយថាគាត់ចូលចិត្តកីឡាករនៅក្នុងក្រុម Arsenal និងគ្រូបង្វឹកទោះបីជា Manchester United មិនបានឈ្នះពាន Premier League ក៏គាត់រីករាយផងដែរ